សូមបងប្អូនចុច Subscribe និងសញ្ញារូបទឹកដឹងនៅលើ Channel Share វត្តទាំងអស់គ្នា ដើម្បីទទួលបានវីដេអូ ថ្មីៗ ផ្លាច់ៗជារៀងរាល់ថ្ងៃ មកទស្សនាភាពអស្ចារ្យទាំង 5 ដែលធ្វើឲ្យលោកអ្នកស្រឡាញ់ចក្រវាឡនេះរឹតតែខ្លាំង នៅចុងខែតុលាឆ្នាំ 2018 នេះ website avokas.com បានធ្វើការចងក្រងជាជំរើសរើសរូបភាពដ៏អស្ចារ្យអស្ចារ្យប្រចាំសប្តាហ៍ទាក់ទងទៅនឹងវិស័យអវកាសនេះ ដែលរូបភាពជាច្រើនពិតជាចំណីចក្ខុដែលធ្វើឲ្យបណ្ដាញបងប្អូនអ្នកស្រឡាញ់វិស័យនេះទាំងអស់គ្នាទទួលបានអារម្មណ៍រំភើបនិងធូរស្រាលក្រោយពីបានទស្សនាចង់ដឹងថារូបភាពអស្ចារ្យអស្ចារ្យទាំងនោះមានអ្វីខ្លះតោះយើងទៅទស្សនាជាបន្តបន្តដូចខាងក្រោមនេះ ទី1រូបភាពនៃតំបន់បង្កាយដែលមានឈ្មោះថាឬស្គូលអេនស្ក្រូសប៊ុនណេបូឡារឺក៏អិនជីស៊ី 2467ដែលថតបានដោយមជ្ឈមណ្ឌលឃ្លាំមើលទីអវកាសអឺរ៉ុបដែលមានឈ្មោះថាអឺរ៉ូពៀនសោថឺនអូបសឺវ៉ាទ័រី ណៃអេទីពីគឺរូបភាពនៃបាតុភូតព្យុះរាងអង្កាញ់អង្កាញ់នៅលើភពប្រហ័សដែលថតបានដោយកាមេរ៉ាជូណូខាមរបស់អវកាសជូណូទី3រូបភាពនៃយានកូឡំបូសដែលជាបេសកកម្មរួមរវាងអឺរ៉ុបនិងជប៉ុនត្រូវបាញ់បង្ហោះឡើងទៅកាន់ភពពុទ្ធ ទី4គឺកាឡាក់ស៊ីចំនួន3ដែលនៅចំងាយសែនឆ្ងាយមើលទៅហាក់ដូចជាកំពុងបញ្ចេញស្នាមញញឹមនៅក្នុងរូបភាពដោយថតបានដល់កែវយិតអវកាសហុបលេចំណែកឯទី5គឺរូបភាពនៃតំបន់បង្កើតផ្កាយដែលមានរូបរាងដូចនឹងដានជើងសត្វឆ្មា តំបន់នេះមានឈ្មោះថាខេតហែលនេបូឡាឬក៏អិនជីស៊ី 6734ដែលស្ថិតនៅរយៈចម្ងាយ4200ឆ្នាំពន្លឺពីផែនដីយើងក្នុងកំចប់ផ្កាយស្កតភីរ៉ូសរូបភាពនេះគឺជាស្នាដៃថតរបស់កែវយិនអវកាសស្ពីតហ្សាផងដែរ បាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណសូមជម្រាបលា